ใช่ไฟสําหรับบ่าวๆត្រូវការគំភ្លេចដាក់លេខទូរស័ព្ទនឹងទីតាំងតម្លៃពិសេសសម្រាប់ម៉ាស៊ីនប្រភេទបែបនេះបងប្អូនណាបាទធូរធូរថ្លៃទេបាទគំភ្លេចត្រូវការសែហើយបងប្អូនណាបាទលេខទូរស័ព្ធមួយ 2 សប្តាហ៍ទេបាទមានគឺមិនសេតបីដោយចិត្តនឹងប្រភេទម៉ូដែលនេះបាទគឺលក់ឲ្យបងប្អូនពិសេសបាទ 2 សប្តាហ៍ក្រោយដល់ប្រំពើនេះប្រំពើដល់3បាទលក់ឲ្យតែ 230 bà 230 đô la nó miếng cứ một set 130 ba tờ lãi lỗ và lũ ơi bị set thằng nó buồn ở 200 ba tờ lãi 230 mà miếng cứ một set mà 130 mua nó sẽ bán plus 32 ba 230 ba năng 127 ba 270 đô la 132 cái phép lên mỗi size đi mà cái phép 7 plus 370 đô la cứ một set 330 ប្រភេទ iPhone X បានតម្លៃពិសេសលក់ឲ្យត្រឹមតែ 380 ដុល្លារបាននឹងប្រភេទ 8 ប្លាស់នេះបាទបួតមួយ 130 ប្លាស់បាន 3 ដោយ50 ទេបាន 140 4 បាន X8 ប្លាស់ 180 សំណុំសម្បកអេក្រង់ស្កែនដាល់ល្អតានេះជូនមកខែនិង 150 ប៉ឺសិនសម្បកអេក្រង់សំណុំស៊ីមក្របកំក្របជួសជុំក្របដោសម្បកបានលក់តម្លៃពិសេសបានលក់ឲ្យត្រឹមតែ ប៉ុន្តែបាទមកដល់ចុងវីដេអូនេះបាទលោកអរគុណបាទមានតម្លៃពិសេសសម្រាប់អ្នកដែលចុច like, share, page និងចុច subscribe ហើយក៏មានប្រម៉ូសិនសម្រាប់អ្នកដែលចុច like, share, page មកហើយក៏មានប្រម៉ូសិនសម្រាប់អ្នកដែលចុច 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 like, share, page មកហើយក៏មានប្រម៉ូសិនសម្រា